ជម្រាបសួរប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីជីវិតខ្ញុំបានវិលមកសារជាថ្មីហើយកម្មវិធីតែងតែបានលើកយកពីជីវិតដែលជួបនៅវិបត្តិផ្សេងផ្សេងដែលអ្នកទាំងអស់នោះគឺតែងតែពុះពារជំនះនៅឧបសគ្គហើយអ្នកខ្លះក៏ជោគជ័យអ្នកខ្លះក៏មិនទទួលបានជោគជ័យទៅតាមចិត្តដែរប្រាថ្នាចង់បាននោះទេព្រោះថាមនុស្សយើងគ្រប់គ្នាមិនមែនសុទ្ធតែជោគជ័យទាំងអស់នោះទេតើអានិហេតុដែលជាហេតុធ្វើឲ្យសង្គមរបស់យើងមានវណ្ណៈខុសផ្លាយពីគ្នាវាក៏คล้ายទៅជាទម្លាប់អចិន្ត្រៃយ៍មួយដែរអ្នកមានវណ្ណៈតូចទាបត្រូវតែធ្វើការបម្រើឲ្យអ្នកដែលមានសម្បត្តិស្ដុកស្ដម្ភហើយអ្នកមានស្ដុកស្ដម្ភក៏ត្រូវតែផ្ដល់ផលប្រយោជន៍ទៅដល់អ្នកតូចទាបទៅតាមសមត្ថភាពដែលគេគួរតែទទួលយកបាននេះយើងគិតថាជាតរិយភាពដ៏ប្រសើរមួយសម្រាប់ការរស់នៅតែសម្រាប់តែអ្នកដែលមិនទទួលជោគជ័យតទៅសោះបើភ្នែកឡើងជីវិតបបមល់មុខមិនជ្រៅទៅមិនឆ្ងាយជីវិតចេះតែពិបាកទៅពិបាកទៅពេលវេលាក៏កាន់តែជិតអស់ជីវិតត្រូវប្រឹងរស់នៅទាំងតដមួយថ្ងៃមួយថ្ងៃសង្ឃឹមតែលើការចែករំលែកពីអ្នកជិតខាងឲ្យទៅរួចបានមួយពេលមួយពេលរងចាំថ្ងៃស្អែកដែរនឹងចូលមកដល់នេះគឺជាជីវិតរបស់លោកជានៅយ៉ាងលោកជាមានជីវិតរងាតាំងតែពីក្មេងហើយរហូតមកដល់ជីវិតចុងក្រោយនេះលោកជារត់តែរងាទៅទៀតនេះគឺជាជីវិតរបស់លោកជានៅយ៉ាងក៏ប៉ុន្តែដោយសារតែលោកជាមិនពូកែសម្ដីដូច្នេះកម្មវិធីរបស់យើងក៏សូមលើកយកនៅការបរិយាយដោយសង្ខេបពីអ្នកជិតខាងដែលស្គាល់ពីប្រវត្តិនិងដឹងពីរឿងរ៉ាវរបស់លោកជាច្បាស់លាស់យកមកចែកជូនលោកអ្នកបានទស្សនានៅបានស្វែងយល់ដូច្នេះសូមតាមបានទស្សនាតាមរយៈកម្មវិធីជីវិតខ្ញុំដូចតទៅ
្មានអ្វីអាចយកឈ្នះការស៊ូទ្រាំតស៊ូបាននោះទេទោះជាជីវិតជួបប្រទះទៅនឹងការលំបាកឥតឈប់ឈរយ៉ាងណាក៏ដោយឲ្យតែមានការស៊ូទ្រាំតស៊ូបើទោះបីជាមិនបានជោគជ័យហើយណាក៏បានធូរស្រាលខ្លះដែរក៏បញ្ចប់ជីវិតខ្លួនឯងដោយការទន់ជ្រាយអសោះវាគ្មានខ្លឹមសារការពីជីវិតរស់នៅទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីពេលវេលានៃកម្មវិធីជីវិតខ្ញុំក៏បានមកដល់ទីបញ្ចប់ទៅហើយកម្មវិធីនឹងសះស្បើយរកនៅអ្វីដែរល្អល្អជាពិសេសនឹងលើកយកនៅជីវិតដែលទទួលបានជោគជ័យនិងជីវិតដែលមិនជោគជ័យលើកយកនៅចំណុចវិជ្ជមានដើម្បីចែកជូនលោកអ្នករៀបចំនៅដំណើរជីវិតឲ្យបានល្អប្រសើរយើងខ្ញុំទាំងអស់គ្នាក៏សូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមដានទស្សនារបស់អស់លោកអ្នកនៅក្នុងកម្មវិធីនេះនិងសូមជូនពរដល់ទូរទស្សនិកជនទាំងអស់សូមប្រកបតែនឹងសេចក្តីសុខនិងសុភមង្គលគ្រប់គ្រប់ក្រុមគ្រួសារជួបគ្នានៅក្នុងសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលនៅក្នុងពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមគោរពលា